គេប៉ាន់ប្រមាណថានៅលើពិភពលោកយើងនេះមានប្រជាជនជាង2000លាននាក់រស់នៅដោយគ្មានបង្គន់អនាម័យប្រើប្រាស់ជាពិសេសនៅតាមបណ្ដាប្រទេសក្រីក្រកំពុងអភិវឌ្ឍហើយនៅក្នុងចំណោមស្ត្រីបីនាក់មានម្នាក់គ្មានលទ្ធភាពទៅបន្ទោបងនៅក្នុងបង្គន់ស្អាតត្រឹមត្រូវស្ថានភាពបែបនេះអាចបង្កគ្រោះថ្នាក់ដល់សុខភាពតើអ្វីទៅជាដំបូន្មាននៅក្នុងវិស័យនេះតើរបៀបបត់ជើងមួយណាដែលសមស្របបំផុតទៅនឹងក្បួនអនាម័យ អ្វីទៅជាមូលហេតុនឹងជាដំណោះស្រាយនៃការទល់លាមកទាំងនេះគឺជាអ្វីដែលអស់លោកអ្នកនាងអាចជ្រាបបានតាមរយៈបទអន្តរកម្មរបស់លោកសាស្ត្រាចារ្យអាម៉ារ៉េនកូដែលទើបចេញជាភើមួយមានចំណងជើងថារោគីនៃបង្គន់ សាស្ត្រាចារ្យបានចាប់ផ្ដើមនៅក្នុងសិភើរបស់លោកដែលបង្ហាញអំពីក្តីព្រួយបារម្ភចំពោះការប្រាស្រ័យបង្គន់របស់កុមារីនៅពេលទៅសាលារៀនពីព្រោះថាជាទូទៅបង្គន់សាលាបង្គន់សាធារណៈមិនស្អាតគ្មានអនាម័យគ្រប់គ្រាន់ដូច្នេះការបត់ជើងតូចឬក៏ធំរបស់កុមារីទាំងនោះត្រូវប្រព្រឹត្តទៅក្នុងលក្ខខណ្ឌមិនសមស្របហើយប្រឈមទៅនឹងគ្រោះឆ្លងមេរោគមួយចំនួនទៀតផង ទឹកបត់ជើងដែលមិនហ៊ានអង្គុយឲ្យស្រួលបួលមិនអង្គុយឲ្យត្រូវទំនងអាចនឹងបង្កជាវិបត្តិទឹកនោមទៅក្នុងអនាគតវិបត្តិទឹកនោមគឺការបញ្ចេញទឹកនោមមិនត្រឹមត្រូវមិនអស់ពីផ្លោកបើដូចក្នុងករណីដែលយើងនិយាយអំពីកុមារីនេះអេរិយាបថមិនទំនងនៅក្នុងការបត់ជើងតូចនេះអាចនឹងធ្វើឲ្យដំណើរការបញ្ចេញទឹកនោមមានសភាពរអាក់រអួលបត់ជើងតូចឬក៏បត់ជើងធំ ត្រឹមត្រូវគឺបញ្ចេញទឹកនោមអស់រលេងពីផ្លោកដោយមិនប្រឹងដោយមិនបង្ខំត្រូវបង្ហូរតាមសម្រួលរហូតទាល់តែអស់ក៏ប៉ុន្តែប្រសិនបើកុមារនាក់ឬក៏ស្ត្រីនាក់ដៃមូលហេតុអនាម័យខ្លាចឆ្លងមីក្រូបឬដោយអៀនខ្មាស់ខ្លាចមានអ្នកលោបមើលហើយបង្ខំចិត្តត្រូវបត់ជើងក្នុងជំហរមិនសមស្របឬក៏ត្រូវបង្ខំនោមលឿនលឿនបត់ជើងមិនអស់គឺស្ថានភាពនេះហើយដែលអាចបង្កផលប៉ះពាល់អវិជ្ជមានទៅថ្ងៃក្រោយ ការបញ្ចេញទឹកនោមមិនតាមស្រួលមិនអស់ពីផ្លោកអាចនឹងបង្ករោគាឡើងហើយទម្លាប់យូរយូរទៅអាចនឹងកាន់តែធ្ងន់ធ្ងរខ្លាំងឡើងដូចជាមានបញ្ហាផ្លោកនោមឬក៏រហូតដល់ប្រព័ន្ធតម្រងនោមទៀតផងដែលហេតុថាពេលខ្លះកុមារីត្រូវឪពុកម្ដាយណែនាំឲ្យចេះប្រឹងទប់និងមិនទៅបង្គន់កក្រិចឬក៏ពេលខ្លះដើម្បីបង្ការបង្ខំកូនឲ្យទៅបត់ជើងទប់ជាមុនតើគំនិតនេះល្អដែរឬក៏យ៉ាងណាយើងស្ដាប់ប្រសាសន៍លោកសាស្ត្រាចារ្យ
ការប្រឹងបែបនេះយូរយូរទៅអាចបំផ្លាញដល់សរសៃប្រសាទសរសៃវិញ្ញាណដែលដល់អាយុចាប់ពីសែសិបហាសិបឬក៏ហកសិបឆ្នាំឡើងទៅគាត់នឹងលែងមានបញ្ហាទល់លាមកវិញតែលេចចេញជារោគរាកផោមរាកនោមរាកអាចរាវបន្ទាប់មករាកនោមលាមកចេញមកក្រៅដោយមិនដឹងខ្លួននេះហើយគឺជាផលរំខានមួយជីវិតនៃការរស់នៅប្រចាំថ្ងៃរបស់មនុស្សយើង លោកសាស្ត្រាចារ្យអាម៉ារិនកូបានបញ្ជាក់បន្ថែមទៀតអំពីគ្រោះថ្នាក់ដែលកើតឡើងពីបង្គន់ខ្វះអនាម័យលោកសាស្ត្រាចារ្យអាម៉ារិនកូ រូទីមួយគឺអាចអួតព្រោះបង្គន់មានក្លិនមិនល្អបន្ទាប់មកទៀតបង្គន់មិនស្អាតគឺជាភ្នាក់ងារបង្កបង្កើតនិងចម្លងមីក្រូបនិងចម្លងជំងឺទៅកាន់តំបន់ពោះវៀនទាល់ ទ្វាររុនគូតឬក៏ផ្លូវយូនីផងសម្រាប់មនុស្សស្រីហើយក៏អាចចម្លងជំងឺមួយចំនួនទៀតជំងឺឆ្លងទាំងនោះមានជាអាចជំងឺរលាកពោះវៀនរាកក្អួតចុកពោះក្តៅខ្លួនលក្ខណៈឡាក់ក៏ប៉ុន្តែដោយហេតុថាយើងមិនអាចធ្វើដំណើរទៅណាមកណាដោយកាន់ជាប់នៅផលិតផលសម្រាប់សម្លាប់មីក្រូតាមខ្លួនដើម្បីសម្អាតបង្គន់មុននឹងជូតនោះកាយវិការដែលចាំបាច់បំផុតគឺត្រូវតែលាងដៃមុននឹងក្រោយការបន្ទោបង់ យើងមិនគួរអត់មិនគួរទប់មិនទៅបង្គន់ពីព្រោះអាចបង្កផលវិបាកទៅថ្ងៃក្រោយតែបើបង្គន់មិនស្អាតក៏អាចនឹងចម្លងមេរោគទៀតដូច្នេះសួរថាតើត្រូវប្រកាន់អេរិយាបទបែបណាទៀតស័ក្តិសមតើការអង្គុយចំកោមខ្លួនដើម្បីកុំឲ្យប៉ះបង្ពាល់គែមបង្គន់ជាការល្អដែរឬយ៉ាងណា គឺជាកម្រិតមិនល្អទេហើយជាថ្មីម្ដងទៀតអេរិយាបទនេះមិនឆ្លើយតបឡើយទៅនឹងសរីរៈវិទ្យាតាមបែបវេជ្ជសាស្ត្រអេរិយាបទដែលលម្អបំផុតគឺការអង្គុយឲ្យស្រួលកន្ធែកជើងបន្តិចបើជាកុមារីឬក៏ស្ត្រីភេទវិញត្រូវទម្លាក់ខោខ្នងឲ្យផុតពីក្រោមជង្គង់បើអាចគួរតែលើកជើងឲ្យផុតពីដីប្រមាណពី20ទៅ30សង់ទីម៉ែត្រដោយដាក់កូនកៅអីទ្រជើង នេះបើយើងចង់គោរពឲ្យបានកាន់តែត្រឹមត្រូវទៅតាមសរីរៈសរីរាង្គមនុស្សក្នុងការបញ្ជូនលិមួកចេញការអង្គុយចំតើតលើបង្គន់កន្ធោដោយខ្លាចឆ្លងមេរោគមិនល្អទាំងអេរិយាបទនិងថែមទាំងមានគ្រោះថ្នាក់ទៀតផងពីព្រោះវាអាចក្រឡាច់ឬក៏ក្រឡាប់ធ្លាក់បានយ៉ាងងាយបើជាការអង្គុយចាំងហោងលើបង្គន់បុរាណអាចចាត់ទុកថាជាដំណោះស្រាយល្អជាងគេបំផុតហើយ Thank you.